បើកបងនេះបងដឹងថាខ្លួនបងមានញ៉ាំគ្រឿងស្រវឹងញ៉ាំអីហ៎បងបងអូនចេះបងប៉ះខ្វះជាអចេតនាបាទខ្ញុំនឹងជាញាមខ្ញុំដោះស្រាយមួយគាត់បាទបងអរគុណបងអរគុណបងខ្ញុំគង់ចាំបាទបាទអរគុណចាស្អាតអរគុណមានរបោះហេបងនឹងហើយអរគុណដែលរថយន្តបង្កខាងលើគឺស្លាកលេខភ្នំពេញ 2AX1198 គាត់បុកជាមួយនឹងម៉ូតូដែលចតនៅអេបនឹងចាមផ្លូវហើយតាមបណ្ដោយផ្លូវជាតិលេខ1ជាប់នឹងស្តុបវត្តនិរោធដែលស្ថិតនៅក្នុងមូលដ្ឋានសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញអលពូជំរាបសួរឥឡូវការដោះស្រាយយ៉ាងម៉េចអីពូក៏អត់តន់ចុះពីលើឡានទេតែមានភេកីខាងម៉ូតូអីបាទនិយាយជាមួយគ្នានៅទេបាទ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 ចុះចុះមកយកចុះតោតោនឹងឡាញ់តោតោដែលម៉ូតូហ្នឹងគឺឲ្យខ្ទាតឡើងមកលើឲ្យចិញ្ចាមផ្លូវមកប៉ះជាមួយនឹងបាទរទេះតែគេដាក់នៅលើចិញ្ចាមផ្លូវលក់ដូរអីអាហារពេលថ្ងៃអញ្ចឹងណាណាគេដាក់បើកទេចាហ្នឹងអើចាអាចទៅមើលម៉ូតូជាមួយនឹងគាត់បានទាំងអស់គ្នាហ្នឹងហើយហ្នឹងហើយខ្ញុំយល់ខ្ញុំយល់សំខាន់យើងទៅមើលម៉ូតូសិនពួកអីអត់មានអ្នករបួសទេហ្នឹងហើយហ្នឹងហើយនេះទេអត់មានទេហេតុការខាងលើស្ថិតនៅលើកំណត់ផ្លូវជាតិលេខ1ត្រង់ចំណុចស្តុបវត្តនិរោធទល់មុខនឹងស្នាក់ការពោះនគរបាលនិរោធណាគេម្ចាស់ម៉ូតូហើយបងប្អូនបងបងពេលអាពណ៌ដែរខ្លីណាម៉ូតូគាត់ទុកនៅណាបងនេះគាត់គាត់ញ៉ាំបាយហ្នឹងបាទចូលញ៉ាំបាយតែម្នាក់គាត់ទេណាអូគាត់ចុះពីលើម៉ូតូទុកម៉ូតូហ្នឹងហើយគាត់នៅពងបាយគាត់ចុះតមបន្តិចបើអត់ចុះតមទៅអូគាត់ថាអត់ម៉ូតូណាមកមកផ្ទះយើងអាចសន្និដ្ឋានថាគាត់ញ៉ាំអីគ្រឿងស្រវឹងអត់ទេខាងឡានស្វឹងស្វឹងតែពីរនេះនេះដល់បើកបោយើងដឹងព្រោះស្អីស្អីបើប្រៃយើងច្រឡាបាត់មិញបើថាគេមានតាមផ្លូវឆេអាចនឹងគ្រោះថ្នាក់ធ្ងន់ផងឡានម្ដងនោះទៀតបុកនោះទៀតមិញអឺហឺចឹងឥឡូវគាត់អត់បានគិតវិញហើយគាត់នៅបាទនៅចាំដោះស្រាយអូតាមម៉ូតូខ្ទេចអស់ហើយហ្នឹងអាហ្នឹងម៉ាក់ហើយឡើងខ្ទេចអស់ហើយហ្នឹងអឺភីសេកពណ៌ខ្មៅស្លាកលេខភ្នំពេញ 1AD1696 ពណ៌ខ្មៅឥឡូវឡើងខ្ទេចអស់ហើយហ្នឹងនេះម៉ូតូហ្នឹងខ្ទេចមកបោកបុកជាមួយនឹងរទេះលូសេកូនៅតាមបណ្ដោយផ្លូវជាតិលេខ1បដាឲ្យរងកាំងខុសឆ្គងបាក់អត់កង់អាទិសអស់ហើយអាម៉ូតូនឹងគឺស្លាកលេខភ្នំពេញ 1AD1696 PCX ពណ៌ខ្មៅហើយចំណាយអាទិសលក់កោដុតកោអីហ្នឹងគឺខូចខាតបាក់បែកកង់អាទិសអស់ហើយរថយន្តម៉ូតូដំណើរទៅមុខប្រហែលជា10ម៉ែត្រជាងគេគាត់ក៏បានចុះមកធ្វើការដោះស្រាយបាទជាមួយនឹងភាគីខាងម៉ូតូដែរតែអត់ទាន់ដឹងថាដោះស្រាយគ្នាយ៉ាងម៉េចយើងក៏មិនទាន់ដឹងដល់ហើយណា
អធិស្ឋានបងឥឡូវការដោះស្រាយយ៉ាងម៉េចអីអត់ទេពុងឲ្យគាត់ជំរួលបងឲ្យគាត់ជំរួលណាគាត់ព្រមអាចនិយាយអីជាមួយយើងបាននេះបងខ្ញុំមកថតបងខ្ញុំសុំសលេងបាទឥឡូវសុំឲ្យគាត់ជំរួលបាទគាត់ជាយើងថាគាត់ជួយជំរួលជាមួយខ្ញុំមែនប៉ុន្តែគាត់ឲ្យតម្លៃ300ខ្ញុំតែធ្វើម៉ូតូខ្ញុំខ្វិចវល់ហើយហ្នឹងអង្គ200ប្រហែលបង18បង18បើគិតជាតម្លៃពេញបងទិញប្រហែលហ្នឹងចាខ្ញុំទិញជាខ្ញុំទិញដបងខ្ញុំទិញតម្លៃហ្នឹង4000ជាងក៏ប៉ុន្តែវាច្រើនឆ្នាំហើយវាច្រើនឆ្នាំហើយក៏3000ជាងហ្នឹងបាទឥឡូវតាមការខូចខាតឃើញខូចច្រើនណាស់បងបាទមិនច្រើននេះវាវល់វើឡើងខ្ទេចវល់បងឈប់ឈប់កន្លែងណាពេលបោយបញ្ជាក់មើលថាពងញ៉ាំបាយឬក៏មិនអីមិនខ្ញុំគ្រាន់តែឈប់ភ្លាមឈប់ភ្លាមខ្ញុំចូលញ៉ាំមីឆាក៏មកបានញ៉ាំទៅមីឆាញ៉ាំហើយញ៉ាំហើយពងកឹកលុយតោះមកបានពងកឹកលុយគាត់បានកឹកលុយផងទៅហូបយ៉ាងម៉ាំងនេះយកហ្មងហើយគាត់អត់បានកិច្ចវេះអីទេថ្ងៃគាត់នៅនឹងបាទបាទអត់ទេតាមប៉ិតគាត់ជីបគាត់ឡើងដល់ខឿននេះបាទគាត់ឡើងដល់ខឿននេះតែគាត់ទឹកចេញទៅអ្នកតាបាក់បងបងស្រីនឹងបងស្រីនេះមិនដែរបាទតែគាត់ឥឡូវគាត់ថាសងយើងប្រហែលជាមែនគាត់ឲ្យខ្ញុំ300ដុល្លារយើងគិតមើលថា300អាចជួសជុលបានអត់តាមានអ្នកលបួយហ្មងនេះអត់មានទេព្រោះតែស័ក្តិស្រ័យខ្ញុំជិះមកខ្ញុំចូលហូបអីអញ្ចឹងខ្ញុំចង់អត់នឹងគៀនចាំផ្លូវដល់ពេលខ្ញុំហូបអីហើយចាំឡើងដល់ចាំឬសូផាំងខ្ញុំអត់ចាប់អារម្មណ៍ថាម៉ូតូខ្ញុំហ្នឹងពេលកន្លែងមើលម៉ូតូខ្ញុំបាត់ម៉ូតូអូដល់ពេលខ្ញុំបាត់ថាអូម៉ូតូអូបងកលេចមើលម៉ូតូអត់ឃើញមិនដឹងថាម៉ូតូខ្លួនឯងដល់លុបផាំងមកស្មានយើងអត់យកអត់ចាប់ឥឡូវបងអាចឥឡូវអត់តន់គិតរឿងអាថ្លៃធុងគេនោះអើយើងគិតម៉ូតូរបស់យើងសិនអាសំខាន់បើគាត់គិតនេះយ៉ាងខាងសមត្ថកិច្ចគេស៊ូបន្ថែមឥឡូវបងអាចស៊ូគាត់លឹះឲ្យគាត់ថែពីនឹងអីគាត់ថែអត់គាត់ឲ្យ300ដុល្លារ300ដុល្លារបងឯងគិតមើលម៉ូតូបាយមុខម៉ូតូ019ហ្នឹងណា018អរគុណមកអរគុណប្រមិត្តដែរហេតុការខាងលើកើតមានឡើងវេលាម៉ោងជាង1យប់រំលងអាទិត្យឈានចូលថ្ងៃទី30ខែមេសា2024ចំណុចកាត់ហេតុលើផ្លូវជាតិលេខ1ចំណុច Stop Watch និរោធក្នុងសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញរថយន្តដែលបុកជាមួយម៉ូតូគឺម៉ាក Land Cruiser ភ្នំពេញ 2RX1198បងសែងបាំងឡានមែនយើងខកចង់ឲ្យបងដោះស្រាយមួយភាគីខាងម៉ូតូព្រោះយើងអត់មានបកកគ្រោះថ្នាក់ដល់អាយុជីវិតអ្នកដំណើរឬក៏ម្ចាស់ម៉ូតូទេគ្រាន់តែហួចខាតតែម៉ូតូតាអាហ្នឹងគ្រាន់យើងនិយាយមួយម្ចាស់ម៉ូតូទៅហើយម្ចាស់ម៉ូតូគាត់ទៀមហ្មងហើយបងអាចមានលទ្ធភាពហ្មងដោះស្រាយជាមួយគេតែប៉ុណ្្នឹងទេពេលហ្នឹងឡានបងមកពីណាវិញបងបងបងមកពីព្រោះតែពេលនេះបងចង់និយាយទេតែបងអ្នកខំបងបាទពេលបងអ្នកខំបងចង់និយាយទេបាទសុំទៅសមាជិកនេះចឹងបងបើកបោនេះបងដឹងថាខ្លួនបងមានញ៉ាំគ្រឿងស្រវឹងញ៉ាំអីហ៎បងបងអូនចេះបងប៉ះគាត់ជាអចេតនាបាទបាទខ្ញុំនឹងជាយាមអាស្រ័យមួយគាត់បាទអរគុណបងអរគុណបងខ្ញុំបងចាស់បាទបាទអរគុណចាស់ស្អាតអរគុណខ្ញុំមកបាទខ្ញុំសូមចាប់ទុកបាទបាទ
ាតាមពុទ្ធហើយទៅគាត់ជាសម្ដែងតាមពុទ្ធគាត់ថាឲ្យវាសុំទោសទៅអង្គការយកទៅដែរបាទហើយចូលសុំសំណពរទៅសមាជិកតាមពុទ្ធគាត់សុំចរចាបាទនេះគឺបងស្រីម្ចាស់រថយន្តឡំតែរំទុំដល់បាទបាទដល់នេះមិនធ្វើប្រាប់អាចគឺពួកគាត់អាស្រ័យឋានគាត់លេខសាខាបាទបាទនេះនឹងចាំទីពួកគាត់ទៅឲ្យខ្ញុំចុះឋានណាបងណាគេពួកគាត់ម៉ូតូទៅកូនឆាទីដែរ